បាទ សួស្តីបងប្អូន។ បាទ នេះគឺជាស្រីសសវណ្ណពេជ្រមនី ប៉ះជាមួយនឹងបច្ចេកក្រុងថ្មីសម័យតេជោ។ បច្ចេកក្រុងថ្មីសម័យតេជោស្ថិតនៅខ្សែទៅខាងក្រៅ ស្រីសវណ្ណពេជ្រមនីស្ថិតនៅខាងក្នុង។ លេប៉ាចេញហើយបងប្អូន លេប៉ាស្រីសសវណ្ណពេជ្រមនីទៅហើយ អាជុំឈរទៅឈុត នេះគឺជាដេប៉ារតនៈសជ័យជាមួយនឹងសវណ្ណបទុមមនីសែនជ័យ អើទៅអីទៅអីមិញ ទុកយើងខ្លាចតែលើគេមែនទេប៉ា ឈរទៅចាំវាជុំអ៊ំជុំអ៊ំ ហើយបងប្អូនទៅហើយ អ៊ំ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 ហឹមហើយអង្គុយទៅអីវិញ គេអត់គេលុបបុបបុប ខ្សែលោះដូច អីទៅឥឡូវមែន ជឿមែនយូរចូលទៅយើងគេក្រោមខាងក្នុង អេឈ្នះឈ្នះ អាចលុយឈ្នះចិត្តຕົក អេមួយវាឈ្នះ យើងតិចគុំវាមកចូលតែ ច្បាស់សិមក ទៅទុកឈ្នះក៏គេនេះទីមួយ អូ ចំណាំនេះ ចំណាំនេះ ចំណាំនលុយមកគេស្ទាដាច់ អត់ទេ យើងឡើងតែ ស៊ីយើងស៊ីមិនយើងទេ ឡើងនេះអាចមើល មិនមីក្រូឆេះ តតគូស្រីស ជើងទីមួយ មីក្រូឆេះឡើង មីក្រូមីក្រូ ដល់ទុកគុំធានអញ្ចឹងទៅមកថាអើយឲ្យតលេងដាក់លុយតែគេឈ្នះគេចេះខូចចេះខូចចុះ គាត់មកកតងយ៉ាងហ្នឹង គាត់ជើងទី1 មានកតងជើងទី1 អាប៉ាមួយជើងជើងច្បាស់តតែជើងច្បាស់វិញ តែជើងទី1អញ្ចឹង អាខាងក្រៅនេះអាយើងដូចគេ បាត់យើងច្បាស់ឡើង មកយូរដែរ គេសតទៅ